Hello បាទតងជីវសងជីវថ្នាំខ្មែរកែរូគ្រប់ភពបាទខ្ញុំបាទទាំងពីរនេះជាគូខំថ្នាំមកពីភ្នំ បាទថ្ងៃនេះសូមពំនាំដំណឹងល្អជូនដល់បងប្អូនប្រជាពលរដ្ឋប្រុសស្រីពិសេសអូនអូនមិត្តនារីដែលមានមុខមុនចំខ្មៅអាចជួយបញ្ជួយការស្បោនអូនហើយម៉េចណាបើមានសំណប់ចិត្តសំណប់បេះដូងមកយកថ្នាំបងទៅផឹកអូនណាមកឆ្នាំងធានាអូនជាដាច់សំណប់ចិត្តសំណប់បេះដូងបាទកុំកើតទុកនាំទៅមុខជួនទេអូនបាទឆ្នាំនេះត្រូវនៅអាការៈមួយទៀតលោកអ៊ំលោកពូលោកតាលោកយាយ បាទនេះគូធាឥឡូវបានមកដល់កន្លែងជួបជាមួយគូធាឥឡូវនេះខ្ញុំចង់ប្រាប់គូធាថាមានបងប្អូនគាត់សំណូមពរខ្ញុំឲ្យគូធាអីហ្នឹងជួយប្រាប់អាពីថាថ្នាំជំងឺសួត អូ មានដែរមានដែរគូធាមានដែរ មានបាក់ដកដង្ហើមបាទតាក់តងនឹងសួតបាទត្បៀតតងសួតអីហ្នឹងក៏ត្រូវដែរ អញ្ចឹងហ៎ បាទសូមណែនាំ អូ បង ខ្ញុំ ប្អូន រៀងបាក់ដកធ្វើដែរបើតែអញ្ចឹងដែរអញ្ចឹង បាទ តើឥឡូវអញ្ចឹងរៀបរាប់ប្រាប់មកណាលេងមកដល់កន្លែង បាទ ហើយមកដល់កន្លែង អត់ប្រ ឆ្នាំនេះ បាក់ទេបងប្អូននៅក្រោយផ្ទះបងប្អូនក៏មានដែរអាហ្នឹងហ៎មកបងប្អូននេះខ្ញុំនាំឲ្យស្គាល់នេះនេះរុក្ខជាតិដែលត្រូវជាមួយសួតបាទត្បៀតតងសួតអីហ្នឹងបាទបងប្អូននេះរុក្ខជាតិមកប្រភេទនេះស្រួលរកមែនតើគេហៅថាដើមទឹកដោះខ្លាបងប្អូន បងប្អូនអាចដកវាយកទាំងរឹសបាទយកទៅហាថ្ងៃបាទហើយដាំទឹកទឹកពិសាទៅហូបមិនកំណត់ទេបងប្អូនរយៈពេលតែ2 3ថ្ងៃទេនឹងស្រួលដកដង្ហើមហើយនេះដើមទឹកដោះខ្លាបងប្អូន ទឹកដោះខ្លាណា បាទបាទ ហ្នឹងហើយបងប្អូនស្ដាប់ឬ ដកទាំងរឹសបាទយកទៅ ដកទាំងរឹសណា ហាស្ងួតហ្នឹង ហាឲ្យស្ងួតហើយយកដាំទឹកផឹកដូចតែអញ្ចឹងដែរណា បាទ ហូបធម្មតាស្រេកផឹកស្រេកផឹក មូវាមកដុំអីប្រប៉ិនកដៃ ដៃ ហ្នឹង ហ្នឹង បាទទឹក2លីត្រណា ហ្នឹងហើយទឹក ងាស់វា15នាទីទៅហើយទទួលទានទៅ អូទឹកដោះខ្លា បាទដើមទឹកដោះខ្លា បង្ហាញឲ្យច្បាស់ហើយបងប្អូនអើយលោក នេះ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  បងប្អូន លោក គាត់បាន មកច្រឡំ ស្គាល់អី នេះ នេះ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 ហ្នឹងហើយច្បាស់ហើយប្រឹងច្បាស់ហើយនេះនេះ ហ្នឹងហើយ អូខេ